អ្នកនាំពាក្យរបស់ខ្ញុំយកឥឡូវខ្ញុំបង្កើតអ្នកនាំពាក្យគាត់ទៅកាលៃនាយករដ្ឋមន្ត្រីរបស់យករដ្ឋមន្ត្រីចំណុះគាត់កាលៃអ្នកណាចង់ឆ្លោះជាមួយខ្ញុំតាមទីទៀតចាំឆ្លោះជាមួយអ្នកនាំពាក្យខ្ញុំទៅអ្នកនាំពាក្យខ្ញុំគាត់ស្លូតគាត់មានសមត្ថភាពតែស្លូតខ្ញុំថាទីទៀតគាត់នឹងចេះរឹងហើយតាមានសុផនមកនេះពីមុនអ្នកនាំពាក្យក្រសួងព័ត៌មានយើងស្លូតតិច ហើយគាត់ធ្លាប់ដាក់សារស្ទេតដាក់គេថាចេញជាប្រកាសព័ត៌មានផ្សេងផ្សេងតែឥឡូវគេដោលគាត់រហូតតិចទៀតចេះហើយសម្តេចលោកមានប្រសាសន៍ថាអ្នកនយោបាយខ្លះឆ្លោះពីឪឥឡូវដល់កូនឥឡូវទីទៀនបាយឆ្លោះដល់កូននិយាយឆ្លោះជាមួយអ្នកនាំពាក្យខ្ញុំទៅបើគាត់ប្រកាន់ចំហនៃការឆ្លោះខ្ញុំគ្មានពេលទៅឆ្លោះជាមួយទេពេលខ្ញុំសម្រាប់បងប្អូនណាពេលខ្ញុំសម្រាប់ប្រជុំដឹកនាំរដ្ឋាភិបាល ហើយពេលខ្លះខ្ញុំមានមតិម្ដងមកកាលដែរតែកុំគិតថាខ្ញុំបាទប្រកាសងារច្រើនរែកពុនមួយថ្ងៃមានតែ24ម៉ោងទេថ្ងៃមុនខ្ញុំលើសម្ដេចលើកទៅជំពះក៏តាមមិនដែលបានសម្រាប់មុនម៉ោង12ខ្ញុំឥឡូវក្រោយនឹងដែរងាកមិញ2កន្លះដែរ ពោះទៅតាមមើលនៅក្នុងក្រុមមើលអីមានអីផ្សេងៗស្ថានភាពអីក៏កើត